ពេលព្រឹកមកដល់កណ្ដុរឃ្មុំនិងស្វា បានមកដល់សួនមិត្តភាពដោយចិត្តពោរពេញសុភមង្គលកណ្ដុរឃ្មុំចាប់ផ្ដើមរុក្ខជាតិដោយធ្វើការរីករាយតាក់ទាញជីវិតថ្មីនៅក្នុងសួន ស្វាក៏ជួយសម្អាតផ្លូវដោយគូសកំទេចស្លឹកឈើឲ្យសួនកាន់តែស្អាតស្រស់ពួកគេចូលដាក់ក្របពូជសួនដោយការសហការគ្នា និងចិត្តពេញដោយក្តីសង្ឃឹមពើជួយគ្នា ស្វាធ្វើច្រឡំនឹងពន្លក់ទឹកតិចៗឲ្យកណ្ដុរឃ្មុំ ពួកគេសើចសប្បាយចិត្តជាមួយគ្នា មើលទៅក្របពូជតូចៗចាប់ផ្ដើមផុសផ្កាពួកគេចាប់អារម្មណ៍និងរំភើបស្ទើរមិនជឿភ្នែកពួកគេអង្គុយលើកៅអីសួន មើលផ្កាផ្ការីកសាយនិងសត្វប៉ាពីយ៉ុងហោះលេង ពេលវេលាដ៏សុខសាន្តនៅចុងថ្ងៃ ពួកគេដាក់ដៃគ្នាដោយក្តីសប្បាយមិត្តភាពរបស់ពួកគេកាន់តែរឹងមាំព្រោះបានជួយគ្នាទៅវិញទៅមក។